បាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានសូមអនុញ្ញាតគោរពនេះជម្រាបជូននៅអត្តវត្តព័ត៌មានក្តៅក្តៅបាទដោយតកតឹងទៅនឹងនាងភីមប្រកាសជំហរមិនទទួលស្គាល់នីតិស៊ីជាស្វាមីវិញទេតែអាចរាប់អានជាបងប្រុសបាទរឿងរ៉ាវខ្សែជីវិតរបស់នីតិស៊ីបានក្លាយទៅជាប្រធានបទដ៏ក្តៅសម្រាប់មហាជនពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ត្បិតក្រោយរូបនាយបានចាក់ភ្នោះនៅវត្តក្នុងខេត្តកំពង់ស្ពឺពេលត្រឡប់វិញនាយបានបាត់បង់អ្វីៗទាំងអស់គ្រប់យ៉ាងហើយថ្មីៗនេះក្នុងពេលឆ្លោឆ្លងជាមួយនឹងលោកហេងឡុងតារាកំប្លែងប្រចាំ CBS រូបនេះក៏បានប្រាប់ច្បាស់ថាខ្លួននិងភរិយាបានបញ្ចប់គ្នាទៅហើយដែលរឹតតែធ្វើឲ្យអ្នកគាំទ្រកាន់តែស្លុតចិត្តនិងបានដាក់កំហុសទៅនឹងភីមថាក្រោយពេលប្តីធ្លាក់ខ្លួនឈឺបែរជាបោះបង់ចោលដោយសត្វធាតមិនសំណោះគ្រាដើមបន្តិចសោះបែបនេះជុំវិញចម្ងល់នឹងពាក្យពេចន៍វាយប្រហារមិនទុកផ្លូវឲ្យនាងភីមយ៉ាងនេះមុននេះនាងក៏បានចេញមុខទៅប្រាប់សារព័ត៌មានក្នុងស្រុកមួយបានឲ្យដឹងហេតុផលដល់ដំណាក់កាលដែលនាងលែងអើពើឈប់ខ្វាយខ្វល់ពីជីវិតរបស់ស្វាមីថានាងបានលែងលះគ្នាហើយតាំងពីមុនទៅបួសម្លេះដោយបានផ្តិតមេដៃនិងដឹងឮពីគ្រួសារនិងមន្ត្រីអាជ្ញាធររួចអស់ហើយដោយសារតែចំណងអភិភាគ្មានអេតាស៊ីវិលបន្ថែមលើកពីនេះតារាកំប្លែងសាច់សខ្ចីគាត់ភ្នែកកន្លងក្មេងចាស់នាងភីមបានបន្តថាហេតុផលផ្តិតមេដៃលែងគ្នាមិនមែនជាមូលហេតុដែលធ្វើឲ្យនាងមិនអាចទទួលយកនាយតាក់ស៊ីវិញនោះទេក៏ប៉ុន្តែមកពីនាងអស់សង្ឃឹមនិងលោកមកធ្វើជាស្វាមីទៀតនិងស្ម័គ្រដើរជីវិតរៀងខ្លួនដោយក្នុងមួយរយៈពេលនៃការរំរោះនាងភីមនិងកូនប្រុសពិបាកផ្លូវចិត្តយ៉ាងខ្លាំងពលពេលលោកចង់ធ្វើអ្វីក៏ធ្វើតាមចិត្តចង់ដោយមនុស្សគ្មានប្រពន្ធកូនលើសពីនេះទៀតនាងភីមក៏ប្រកាសជំហរមិនទទួលយកនាយតាក់ស៊ីជាស្វាមីវិញទេក៏ប៉ុន្តែនៅតែរាប់អានដោយឡើងចុះទៅមើលលោកនិងឲ្យលោកចេញចូលផ្ទះដោយបងប្រុសម្ដងម្កាលផងដែរបាទលោកលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីរាប់អាននេះគឺជាអត្ថបទព័ត៌មានក្តៅមួយដែលជារឿងមួយមិននឹកស្មានដល់ណាយើងឃើញហើយថានាយតាក់ស៊ីគឺជាតារាកំប្លែងមួយដ៏មានប្រជាប្រិយភាពផងដែរហើយលោកតែងតែញ៉ាំងឲ្យពុកម៉ែបងប្អូនសើចសប្បាយរំសាយទុក្ខផងដែរហើយថ្មីថ្មីនេះនាយតាក់ស៊ីក៏បានធ្លាក់ខ្លួនឈឺយ៉ាងខ្លាំងបន្ទាប់ពីលោកបានសឹកពីប្រសង់ព្រោះកន្លងមកគឺព្រោះដោយសារតែมันអាចទ្រាំទ្រនឹងជំងឺទឹកនោមផ្អែមបានដែលឡែកគឺថាមហាជនទូទៅគេរំពឹងថាខ្សែជីវិតរបស់នាយតាក់ស៊ីនឹងបានជួបជុំគ្រួសារវិញក្រោយពីសឹករួចហើយក៏គ្មានអ្នកណាម្នាក់បានដឹងថានាយតាក់ស៊ីនិងនាងភីមបានលែងលះគ្នាមានការផ្តិតមីដៃខៃមីជើងត្រឹមត្រូវនោះទេទើបតែថ្មីថ្មីនេះមានការទម្លាយពីនាងភីមទើបដឹងថាជីវិតគ្រួសាររបស់នាយតាក់ស៊ីគឺឈានដល់ចំណុចសូន្យបែបនេះសោះបាទជារឿងមួយគួរឲ្យសោកស្ដាយហើយជារឿងគួរឲ្យអាណិតអាសូរចំពោះនាយតាក់ស៊ីផងដែរបាទហើយក៏ប៉ុន្តែអ្នកនាងភីមក៏បានប្រកាសហើយថាបើទោះបីជាខ្លួននាងមិនទទួលស្គាល់នាយតាក់ស៊ីជាស្វាមីក៏ប៉ុន្តែនាងនៅតែរាប់អានទុកជាបងជាប្អូនដដែលបាទបាទហើយជារឿងមួយពិបាកដែរប្រិមិត្តសម្បីតែខ្ញុំក៏មិនអាចធ្វើចិត្តបានដែរបើផ្ដិតមេដៃខៃមេជើងដឹងឮទាំងសងខាងពីគ្រួសារហើយងាកមករាប់អានជាបងជាប្អូនអានឹងពិបាកទទួលយកដែរធ្លាប់តែនៅភាពជាប្តីប្រពន្ធដេករស់នៅជាមួយគ្នាទៅណាមកណាជាមួយគ្នាហើយមករាប់អានជាបងជាប្អូននេះតើលោកអ្នកធ្វើចិត្តបានអត់គឺមិនបានទេបាទហើយដូចជាឆ្ងល់ថាហេតុអ្វីបានជាទ្រព្យសម្បត្តិរបស់គាត់តាំងពីប្រឡូកក្នុងសិល្បៈរហូតដល់ពេលនេះគឺគាត់អត់មានសល់ជាលុយជាកាក់អីអញ្ចឹងហើយគាត់បែរទៅជាប្រគល់លុយប្រគល់កាក់ឬក៏ប្រគល់អ្វីសពបែបយ៉ាងទៅឲ្យប្រពន្ធគាត់ហើយដល់ពេលគាត់ធ្លាក់ខ្លួនឈឺអញ្ចឹងហេតុអីក៏អ្នកនាងភីមមិនមានការសន្តោសប្រណីទទួលស្គាល់គាត់វិញហើយរស់នៅជាគ្រួសារជាមួយគ្នានោះបាទអាហ្នឹងក៏មិនដឹងថាមូលហេតុអ្វីដែរ
hai bà tam quay đôi đài nhận những phim bản lực là nút cứ chia rừng sau đài bấm post xâm rạp ni chạy xì bạn hai có chia rừng mùi đài mà hạt chôn miền cả nó đã sâu chụp bù ni phòng đài dương mơ sai chỉ vật bỏ quạt hạ bây đôi chia cầm sát rừng vân tha và hai chia liệt chạy sẽ cả bọt hơi nâng chụp chung con được bột vinh tại bài tư chia miền cả lực là ơn giáng nịch bì xâm nạn nhận những phim anh chẳng sọ bạn nên cứ chia rừng mùi của sọc đài chỉ tìm một phát bản hai bật tu chỉ rằng là nhóm sân khâm tha nâng miên ca sầm rộp sầm rùa áo nhẹ tầng pi bàn chụp chung khnia chạy chìm một khăn bản chỉ phải xe cư rìm rìm chạy bong rồi bỏ nê chạy si cái đồ chìa krom cụ xa tầng xong khang cư chui sầm rùa khnia ở bàn chụp chung khnia vinh tư bản rùa mơ pi sự thàn lập hiếp rồi bỏ nê chạy si bật chìa cụ áo giả sâu khlang mẹn tên bản បានហើយប៉ុណ្ណឹងចោះចំពោះអត្តបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមបន្តជូននៅអត្តបទព័ត៌មានថ្មីជាបន្តទៀតដែលតាក់ទងទៅនឹងកៅនិសាមិនព្រមនៅផ្ទះថាសម្រោះប្រឈមរបបដំណែងជំទាវបាទអ្នកមានម៉ាយសិតសខ្ចីកៅនិសាដែលមិនពិបាកក្នុងការខ្លាយខ្លួនទៅជាជំទាវប្រសិនបើនាងព្រមទទួលសំណើពីមន្ត្រីធំដ៏មានអធិបុណ្យនោះស្រាប់តែពេលថ្មីនេះ លេចលឺថានាងអាចនឹងប្រឈមការរបូតដំណែងពីជំទាវព្រោះតែលេចលឺថាលោកជំទាវធំនោះមិនសប្បាយចិត្តឡើយពេលដែលកាននិសាលឹបលើវល់ចូលលេងសិល្បៈសាជាថ្មីកាននិសាធ្វើឲ្យតារាជាច្រើនមានការភ្ញាក់ផ្អើលព្រោះមុននេះអ្នកមានម៉ាយរូបស្រស់សោភារូបនេះបង្ហាញភាពហ៊ឺហាដល់ចំណុចកំពូល ដូចជាជិះរថយន្តម៉ាក់អូឌីតម្លៃ75ម៉ឺនដុល្លារហើយនាងដើរចាយលុយនៅស្រុកក្រៅដោយទិញអីវ៉ាន់សុទ្ធតែម៉ាក់ល្បីៗមិនខ្វល់ខ្វាយរឿងថតសម្ដែងកុននិងខារ៉ាអូខេដូចមុនទីឡើយការលើកឡើងរបស់កានិសានៅពេលនេះគឺចំពីដែលព័ត៌មានថាតារាល្បីរូបនេះត្រូវបានមន្ត្រីធំមានអំណាចខ្លាំងម្នាក់បានរៀនទាក់ស្នេហ៍មេម៉ាយរូបនេះហើយនាងនឹងខ្លាយទៅជាជំទាវលាក់មុខដែលដេកលើកំណើតទ្រព្យសម្បត្តិជាក់ជាមិនខានប្រសិនបើព្
ន់មួយគ្រឿងឬទិញម៉ាកល្បីៗនៅបរទេសនោះនិស្សិតចង់បានអ្វីក៏ដូចចិត្តឲ្យតានាងព្រមទទួលសំណើស្នេហ៍បរោះចំណាស់នោះហើយធ្វើតាមគាត់ចំពោះលក្ខខណ្ឌនោះគឺតាមព័ត៌មានថាមន្ត្រីធំនោះចង់ឲ្យនិស្សិតបោះបង់អាជីពសិល្បៈចោលទាំងស្រុងហើយគិតតែសំងំថែរក្សាសម្រស់ឲ្យបានស្អាតគ្រប់ពេលទៅបានហើយតែការនិស្សិតណាស់វិញបើជាវិលត្រឡប់មកអាជីពចាស់ដើមដោយកាន់ក្បាលមីក្រូឡើងឆាកវិញទើបធ្វើឲ្យដំណឹងថាលោកធំនឹងមិនពេញចិត្តឡើយហើយអាចនឹងចេះអត្តពលដល់ការរបូតជំទាវរបស់និស្សិតដែលតារាជាច្រើនហៅនាងថាជំទាវតូចជំទាវតូចទីផងប្រភពដដាលបានឲ្យដឹងថាការនិស្សិតហរិរិយចិត្តទទួលសំណើមន្ត្រីធំព្រោះដោយសារលោកមានប្រពន្ធកូននៅជ្រងោជ្រងោហើយដោយសារនាងមានជំនឿសាសនាច្រើនទើបធ្វើឲ្យអ្នកមីម៉ាយសាច់សខ្ចីញាញ់រូបនេះមិនសូវខ្វាយខ្វល់ឬប្រឈមការរបូតជំទាវលាក់មុខនោះឡើយការនិស្សិតបានលែងលះជាមួយនឹងអតីតប្តីអនិកជនបរទេសនៅអាមេរិកលោកកាំងរាវីកាលពីឆ្នាំ2009ហើយមានដំណឹងថានាងមានកូនស្រីម្នាក់ទីផងប៉ុន្តែនិស្សិតមិនដែលចេញមុខបំភ្លឺថាមានកូននោះឡើយក្រោយចៃផ្លូវគ្រាជាមួយនឹងអតីតប្តីនិសាបានប៉ះស្នេហ៍យ៉ាងចម្រុងចម្រាសជាមួយនឹងតារាចម្រៀងសាន់ដេគឺលោកសានផានិតរហូតធ្វើឲ្យម្ដាយវាយផានិតពេលដែលតារាចម្រៀងគ្មានសក់រូបនេះទៅរកនាងនៅផ្ទះខាងក្រោយទូតបារាំងទីផងក្រោយបញ្ចប់ស្នេហ៍សានផានិតអ្នកមេម៉ាយរូបស្រស់រូបនេះបានភ្ជាប់ពាក្យជាមួយនឹងប្រុសក្មេងលឹមជាឡៃរយៈពេល5ឆ្នាំស្រាប់តែចៃផ្លូវគ្នាកណ្ដាផ្លូវព្រោះតែមានមន្ត្រីធំចូលជ្រៀតជ្រែកស្នេហ៍កណ្ដាទីនិស្សិតលែងខ្វល់ពីឡាយទៀតហើយព្រោះនាងជាប់រវល់តែលេងក្រៅស្រុកធ្វើឲ្យឡាយងាកទៅភ្ជាប់ពាក្យជាមួយនឹងអតីតតារាហងមាសគឺគៀតសវណ្ណឡាងបញ្ឈឺចិត្តនាងវិញរហូតពេលនេះពួកគេខ្លាចទៅជាគូបដិបក្ខលែងនិយាយស្ដីរកគ្នាទៀតផងអ្នកសិល្បៈមួយចំនួនបានលើកឡើងថាការនិស្សិតអាចប្រឈមនឹងការបរាជ័យស្នេហ៍លើកទី4ហើយការបាត់បង់ដំណែងជំទាវប្រសិនបើនាងនៅតែមិនដាច់អាល័យពីអាជីពសិល្បៈដើមហើយមិនហ៊ានប្រថុយស្នេហ៍លួចលាក់ជាមួយនឹងលោកធំនោះទេទោះជាយ៉ាងណាការមិនទទួលសំណើស្នេហ៍មន្ត្រីធំម្នាក់មិនមែនការនិស្សិតអស់ឱកាសក្តាប់ដំណែងជំទាវនោះទេព្រោះពេលនេះនៅមានមន្ត្រីធំធំជាច្រើនអ្នកទៀតដែលរងចាំស្អំរបួសបេះដូងអ្នកមីម៉ាយសាច់សខ្ចីញាញ់រូបនេះហើយបើសិនជានាងឆ្លើយថាអូខេមួយម៉ាត់នោះ
ច្បាស់ជាជំទាវមិនពិបាកសម្រាប់នាងនោះឡើយបាទព្រឹទ្ធមជ្ឈទីគោរពនិងជាទីរាប់អាននេះគឺជាអត្ថបទព័ត៌មានតាក់ទងទៅនឹងកាននិសាមិនព្រមនៅផ្ទះថៃរសាសម្រោះប្រឈមរបូតដំណែងជំទាវបាទហើយតើលោកអ្នកយល់យ៉ាងម៉េចដែរចំពោះអត្ថបទព័ត៌មានមួយនេះបាទហើយខ្ញុំបាទក៏សូមចាប់តែប៉ុណ្ណេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗបន្ថែមខ្ញុំបាទសូមអរគុណសូមជម្រាបលា